ស្វាហើយនឹងចេកបាទខ្ញុំវាយបែបសង្ខេបតិចណាវីដេអូមុនខ្ញុំបាននិយាយដែរស្វាហើយនឹងចេកបាទនៅពេលដែលកាន់ចេកមកស្និទ្ធឡើងទៅលើដើមឈើមានចេកមួយហ្នឹងរបេះមកផ្លែហ្នឹងរបេះបងប្អូនមើលស្វាណាគឺវាសុកចិត្តប្រវត្តិមកស្និទ្ធចោលហើយវាចុះមកតាមយកអាចេកមកផ្លែហ្នឹងនៅពេលដែលធ្លាក់មកវាបែកប្រឡាក់ដីអត់អត្តន័យនៃសាច់រឿងកន្លែងនេះតើគេចង់បង្រៀនយើងពីអីចំពោះសត្វស្វាវាកាន់ចេកមកស្និទ្ធទៅវារបេះតែមួយផ្លែទេវាសុកចិត្តកវាត់ចោលមកស្និទ្ធហើយវាមកយកអាមួយផ្លែនេះចុះរឿងហ្នឹងគេចង់បង្រៀនយើងពីអីមកមុនកលេចមើលដូចខ្ញុំលើករឿងដៃហ្នឹងក្នុងជីវិតរបស់យើងឥឡូវយើងនិយាយពីរឿងធំនៅក្នុងជីវិតរបស់យើងចោះបងប្អូនយល់ថាសុខភាពខ្លួនឯងហ្នឹងសំខាន់ណាស់បងប្អូនសុខភាពគ្រាន់តែយើងជាអត់ឈឺណាអត់មានឈឺអត់ចុកអត់រយអត់ឈឺចង្កេះអត់ឈឺកាពះអាហ្នឹងយើងជាផ្នែករាងកាយរបស់យើងហ្នឹងអាហ្នឹងគឺចេកមួយផ្លែមែនទេបងប្អូនហើយយើងងូតទឹករៀបចំខ្លួនយើងទឹកមុខយើងស្រស់ស្រាយហ្នឹងចេកមួយផ្លែទៀតបាទចំណេះដឹងយើងមកដល់សពថ្ងៃហ្នឹងក៏មិនមែនរឿងធម្មតាដែរព្រោះយើងអភិវឌ្ឍខ្លួនយើងជាប្រចាំនោះអញ្ចឹងចំណេះដឹងការចេះដឹងរបស់យើងនៅក្នុងខ្លួនហ្នឹងដូចចេកមួយផ្លែទៀតចឹងទៅបាទអញ្ចឹងឯងបងប្អូនជំនាញដែលយើងរៀនយើងចេះធ្វើនេះធ្វើនោះចឹងទៅយើងចេះអាហ្នឹងចេកមួយផ្លែទៀតទៅយើងធ្វើការងារល្អប្រហែល4 10 20ឆ្នាំហ្នឹងមកយើងមានបទពិសោធន៍អាហ្នឹងចេកមួយផ្លែទៀតចឹងទៅច្រើនណាស់បងប្អូនឃើញទេមកយើងមានគ្រួសារមានប្តីមានប្រពន្ធមានកូនអាហ្នឹងចេកមួយផ្លែទៀតចឹងទៅមានអីទៀតយើងមានចំណងតាក់ទងល្អជាមួយអ្នកភូមិផងរបងជាមួយនឹងអ្នកដែលពាក់ព័ន្ធទៅនឹងមុខរបរទៅនឹងការងាររបស់យើងអាហ្នឹងចេកមួយផ្លែទៀតចឹងទៅឥឡូវខ្ញុំឧទាហរណ៍តែប៉ុណ្្នឹងចុះបាទឬក៏អាទ្រព្យសម្បត្តិដែលយើងមានអាចមានផ្ទះមានដីមានម៉ូតូមានឡានមានមាសមានពេជ្រកែវគេហៅថាគ្រឿងអលង្ការផ្សេងមួយចំនួនទៀតហ្នឹងអាចចេញមកផ្លែប៉ុន្តែជីវិតរបស់យើងនៅពេលដែលយើងដើរមកដល់ថ្ងៃហ្នឹងដល់អាស្ថានភាពជួបវិបត្តិសេដ្ឋកិច្ចហ្នឹងស្រាប់តែយើងបាត់បង់ការងារ losing job បាត់បង់ការងារណាឬក៏យើងរស់ស៊ីខាតនេះអាមួយខណៈពេលដែលយើងរស់ស៊ីខាតអត់មានលុយយកមកទូទាត់ឲ្យអ្នកដែលយើងជពាក់គេឬក៏ទូទាត់ប្រាក់ខែបុគ្គលិកឧទាហរណ៍ឬក៏ទៅបង់ធនាគារចំពេលហ្នឹងប្រហែលឧទាហរណ៍2 3 ខែ 6 ខែយើងផឹកមែនទេយើងរស់ស៊ីខាតរស់ស៊ីខាតកន្លែងហ្នឹងគឺដូចចេកមួយផ្លែដែរប៉ុន្តែបងប្អូនមើលស្វាមិនឡើងទៅដល់លើហើយចេកមួយស្និតគ្រាន់តែល្បេះតែមួយណាវាបោះមួយស្និតនឹងចោលហ្មងហើយវាចុះមកយកអាមួយនេះកន្លែងហ្នឹងគឺចង់សំដៅទៅលើបុគ្គលមួយចំនួនដូចខ្ញុំរាប់មកអញ្ចឹងសុខភាពចំណេះដឹងជំនាញបទពិសោធន៍ចំណងតាក់ទងកូនប្តីប្រពន្ធហើយរបស់របរដែលខ្លួនមានគ្រាន់តែខណៈពេលហ្នឹងយើងរស់ស៊ីខាតតលុយដែរប៉ុន្តែអ្នកខ្លះទៅជា stress កើត depression ទៅជាខឹងខ្លួនឯងស្អប់ខ្លួនឯងរស់នៅក្នុងសេចក្តីភ័យខ្លាចហើយគឺយកខណៈពេលហ្នឹងគឺអាផ្សេងទៀតគឺមើលទៅលែងមានតម្លៃមកណាលែងមើលឃើញចេកមួយស្និតណាមើលឃើញចេកមួយផ្លែកន្លែងហ្នឹងទៅជាឈឺទៅជាលែងងូតទឹកទៅជាលែងឃ្លានបាយទៅជាលែងរៀបចំខ្លួនទៅជាពាក្យសម្ដីល្អទឹកមុខស្រស់ស្រាយហ្នឹងលែងមានអស់ហើយបងប្អូនពិចារណាកន្លែងហ្នឹងឡើងវិញ